بسم الله الرحمن الرحيم. الحمد لله رب العالمين، والعاقبة للمتقين، ولا عدوان إلا على الظالمين. السلام عليكم ورحمة الله وبركاته. الحمد لله. ថ្ងៃនេះយើងចូលដល់ហាឌីសទី314តទៅទៀតនៅក្នុងគីតាបរិយាឌូសូលីហ៊ីនេះហើយយើងបន្តរៀនចំពោះពីមុនដដែលយ៉ាស្ដីអំពីភាពកតញ្ញូចំពោះឪពុកម្ដាយនៅក្នុងហាឌីសនេះហាឌីសអប៊ីហូរ៉ៃរ៉ាឌីយ៉ាឡោហ៊ូអានអានរ៉ាស៊ូលឡោះសលឡោះអាឡៃហ៊ីវ៉ាសលាមកោលមាន់កានយូមីនូប៊ីឡាហ៊ីវ៉ាលយោមីលអាខីរហ្វលយូគ្រីមដៃហ្វាومن كان يؤمن بالله واليوم الآخر فليصل رحمه ومن كان يؤمن بالله واليوم الآخر فليقل خيرا أو ليصمت رواه البخاري ومسلم នៅក្នុងហាឌីសនេះនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំបង្កប់ប្រើយើងឲ្យយើងធ្វើប្រការមួយចំនួនសួរថាប្រការដែលនប៊ីបង្កប់ប្រើឲ្យយើងធ្វើនៅក្នុងហាឌីសនេះមានអ្វីខ្លះចុះយើងមើលណានៅក្នុងហាឌីសអប៊ីហ៊ូរ៉ៃរ៉ាឌីយ៉ាឡោះអានជាកពតណះរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសឡាំមានប្រសាសន៍ថាមាន់កានយូមីនូប៊ីឡាហ៊ីវ៉ាលយោមីលអាខីរហ្វលយូគ្រីមដៃហ្វាបុគ្គលណាដែលមានជំនឿទៅចំពោះអល់ឡោះអាឡានៅថ្ងៃបរលោកនោះចូលឲ្យគាត់ឲ្យតម្លៃភ្ញៀវមានថាលើកតម្កើងភ្ញៀវរាក់ទាក់ចំពោះភ្ញៀវភ្ញៀវធម្មតានៅពេលណាក៏ដាក់គាត់មករយើងណាយើងត្រូវទទួលរាក់ទាក់គាត់ហើយព្រោះអានឹងជាសិទ្ធរបស់ភ្ញៀវចំពោះម្ចាស់ផ្ទះណាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំមានប្រសាសន៍ថាអឌីយ៉ាហ្វាទូសាឡាសាតូអាយាមការទទួលភ្ញៀវរាក់ទាក់ភ្ញៀវនោះគឺការទទួលភ្ញៀវគឺមានចំនួន3ថ្ងៃបាទលើសពី3ថ្ងៃហ្នឹងគឺម្ចាស់ផ្ទះគាត់ទទួលក៏បានមិនទទួលក៏បានដែរនៅលើម្ចាស់ផ្ទះតែក្នុងរង្វង3ថ្ងៃហ្នឹងគឺសិទ្ធិរបស់ភ្ញៀវមកលើចំពោះម្ចាស់ផ្ទះដែលម្ចាស់ផ្ទះត្រូវទទួលហើយហើយថ្ងៃទី1គឺជាថ្ងៃដែលម្ចាស់ផ្ទះត្រូវតែទទួលរាក់ទាក់បានល្អជាងថ្ងៃទី2និងថ្ងៃទី3ទៅទៀតហើយភ្ញៀវដែលមករកយើងនេះជួនពេលខ្លះគាត់មានទួនាទីមានមុខតំណែងហើយខ្លះទៀតក៏មិនមែនមានមុខតំណែងអ្វីទេជាមនុស្សសាមញ្ញធម្មតាអញ្ចឹងនៅពេលណាដែលគាត់មានទួនាទីណាមានមុខតំណែងអ្វីមួយគាត់មករកយើងជាភ្ញៀវរបស់យើងយើងត្រូវទទួលឲ្យសមរម្យចំពោះគាត់ដែរណាទទួលទាំងកាយវិការទាំងពាក្យសម្ដីណាទាំងម្ហូបអាហារទាំងអ្វីផ្សេងៗគឺយើងទទួលឲ្យសមនឹងគាត់ជាភ្ញៀវរបស់យើងទោះបីជាគាត់ភ្ញៀវធម្មតាចំពោះយើងក៏ដោយណាក៏យើងត្រូវទទួលរាក់ទាក់ចំពោះគាត់ដែរយ៉ាងអញ្ចឹងនឹងជាសិទ្ធិរបស់ភ្ញៀវចំពោះម្ចាស់ផ្ទះនោះហើយមានថាម្ចាស់ផ្ទះត្រូវតែទទួលភ្ញៀវនឹងឯងព្រោះហគុំវាបើយើងតទៅទៀតومن كان يؤمن بالله واليوم الاخر فليصل رحمه ហើយអ្នកណាដែលមានជំនឿចំពោះអល់ឡោះនៅថ្ងៃបរលោកនោះ فليصل رحمه ចូលឲ្យគេភ្ជាប់សាច់ឆាតសាច់សាលោហិតរបស់គេចុះមានន័យថាអ្នកដែលអ្នកណាដែលជាមីងឬក៏ជាមីឬក៏ជាបងប្អូនឬក៏ជាដូនមួយឬក៏ជាអ្វីដែលចាប់សាច់ឆាតលោហិតរបស់យើងយើងត្រូវទទួលយើងត្រូវផ្សព្វជាប់សាច់សាលោហិតរបស់យើងភ្ជាប់លោហិតរបស់យើងវិញណាយើងកុំកាត់ផ្ដាច់អ្នកណាដែលកាត់ផ្ដាច់សាច់សាលោហិតមិនរាប់អានគ្នាកាត់កាល់គ្នាគឺទុសាធំហើយ
អត់បានចូលសុរគតទេថ្ងៃក្រោយនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាលាមមានប្រសាសន៍ថាឡាយដខុលអ៊ុលជនតកតអ្នកដែលផ្ដាច់សាច់សាលោហិតរបស់ខ្លួននោះអ្នកនឹងមិនអាចចូលសុរគតបានទេដល់រាល់ថ្ងៃក្រោយគឺអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡានឹងជំនុំជម្រះគាត់ហើយយ៉ាងអញ្ចឹងថ្ងៃក្រោយប្រសិនបើគាត់ស្លាប់នៅក្នុងអ៊ីស្លាមគាត់មានអំពើល្អណាបើទោះបីជាគាត់មានអំពើអាក្រក់យ៉ាងណាក៏ដោយថ្ងៃក្រោយទៅអល់ឡោះតាឡានឹងទូទាត់គាត់គាត់អាចថាចូលនរកឬក៏យ៉ាងម៉េចណាវ៉ាឡាហ៊ូអាឡាមនៅលើអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាជាអ្នកកាត់ក្តីឲ្យពីព្រោះឌូសាផ្សេងពីឈីរិកអល់ឡោះតាឡាអភ័យទោសឲ្យឌូសាផ្សេងពីឈីរិកអល់ឡោះតាឡាអភ័យទោសឲ្យដោយឡែកឈីរិកមួយគឺអល់ឡោះមិនអភ័យទោសឲ្យទេអញ្ចឹងប្រសិនបើអល់ឡោះតាឡាមិនអភ័យទោសឲ្យម្នាក់នឹងទេណាគាត់ត្រូវចូលនរកហើយក៏គាត់មានពេលចូលសុរគាវិញដែរបើទោះបីជាគាត់ដូសាដោយសារតែគាត់កាត់ផ្ដាច់សាច់សាយលោហិតរបស់គាត់ក៏ដោយតទៅទៀតវ៉ាមាន់កានយូមីនូប៊ីឡាហ៊ីវ៉ាលយោមីលអាខីរហ្វលយ៉ាកុលខៃរ៉ានអូលយ៉ាស្មុតហើយបុគ្គលណាដែលមានជំនឿចំពោះអល់ឡោះនៅថ្ងៃបរលោកនោះចូលឲ្យគាត់និយាយពាក្យសម្ដីល្អឬក៏គាត់នៅស្ងៀមប្រសិនបើគាត់ចង់និយាយឲ្យគាត់និយាយពាក្យសម្ដីណាដែលល្អល្អដែលស្ដាប់ទៅគួរឲ្យចង់ស្ដាប់មិនមែននិយាយពាក្យសម្ដីណាដែលគំរោះគំរាយដែលនិយាយម្ដងហើយគេមិនចង់ស្ដាប់ទៀតអត់និយាយចឹងទេណាបើទោះបីជាពាក្យសម្ដីហ្នឹងវាមិននាំទៅរកទុសាក៏ដោយពោលពាក្យសម្ដីខ្លះនិយាយមកទុសាបណ្ដោយអ្នកដូចជានិយាយដើមគេចាក់ចុចគេឬក៏និយាយបកាក្រក់អានោះទុសាពាក្យសម្ដីខ្លះវាមិនទុសាទេប៉ុន្តែនិយាយបែបគំរោះគំរើយបែបអាចយើងចង់និយាយថាបែបកបតកបតបែបមិនគេហៅតែមិនមានប្រការល្អឬក៏ធ្វើនិយាយពាក្យសម្ដីណាដែលនាំឲ្យអ្នកស្ដាប់នោះចូលចិត្តទេអញ្ចឹងយើងគប់បីគួរទៅជៀសវាងពាក្យសម្ដីទាំងអស់នេះអូលីយ៉ូសមុតឬក៏គាត់នៅស្ងៀមបើនិយាយនិយាយល្អតែបើមិនចង់និយាយល្អទេគាត់នៅស្ងៀមអាហ្នឹងវាស្លាមាត់ជាងជាងនិយាយទៅដូចសារជាងនិយាយទៅនាំឲ្យគេឈ្លោះគ្នាជាងនិយាយទៅនាំឲ្យគេបែកបាក់សាមគ្គីគ្នាដោយសារសម្ដីរបស់យើងដែរអញ្ចឹងបើនិយាយទៅពាក្យសម្ដីរបស់យើងនាំឲ្យឈ្លោះនាំឲ្យទទួលលទ្ធផលមិនល្អទេនៅស្ងៀមវាល្អជាងណានេះនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាល្លាមប្រាប់ដូច្នេះហ្វលយ៉ាកុលខ ير ុនអូលីយ៉ូសមុតចឹងនៅក្នុងហាឌីសនេះបង្ហាញថាចំពោះអ្នកដែលមានជំនឿទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡានោះគាត់ក៏បីត្រូវតែទទួលភ្ញៀវណាភ្ញៀវណាក៏ដោយដែលគាត់ស្គាល់ឬគាត់មិនស្គាល់ពេលណាដែលគាត់មករោគយើងមកលេងជាមួយយើងមកនៅស្នាក់នៅជាមួយយើងនោះគឺយើងក៏បីគួរតែយើងត្រូវតែទទួលគាត់ហើយតែភ្ញៀវក៏ដូច្នោះដែរណាក៏ត្រូវដឹងមិនមែននៅជាមួយម្ចាស់ផ្ទះរហូតដល់ម្ចាស់ផ្ទះនោះយូរសើនោះទេពីព្រោះភ្ញៀវខ្លះមកនៅជាមួយម្ចាស់ផ្ទះយូរថ្ងៃពេកណាធ្វើឲ្យម្ចាស់ផ្ទះគាត់អាចថាគាត់ទើសតលក្នុងចិត្តឬមួយក៏គាត់មិនមានអ្វីសម្រាប់ទទួលភ្ញៀវទេឬមួយក៏នៅយូរពេកនាំឲ្យម្ចាស់ផ្ទះក៏មានការធុញថប់ទៅវិញអញ្ចឹងបានច្បាប់អ៊ីស្លាមកំណត់ត្រឹមតែ3ថ្ងៃទេអឌីយ៉ាហ្វាទូសាឡាទូអាយាមការទទួលភ្ញៀវគឺមានចំនួនតែ3ថ្ងៃមានន័យថាលើសពី3ថ្ងៃហ្នឹងគឺជាការសន្តិកោណាបើម្ចាស់ផ្ទះទទួលក៏ទទួលបើម្ចាស់ផ្ទះមិនទទួលគេក៏នៅលើម្ចាស់ផ្ទះនោះដែរហើយក៏នៅក្នុងហាឌីសនេះបង្ហាញថាត្រូវតែភ្ជាប់សាច់សាលោហិតណាពីព្រោះអ្នកដែលកាត់ផ្ដាច់សាកាត់ផ្ដាច់សាច់សាលោហិតនេះគឺទូសាធម៌មែនទែនហើយវាក៏ជាអាឡាម៉ាត់មួយ
ក្នុងចំណោមអាឡាម៉ាត់អាឡាម៉ាត់ថ្ងៃកិយាម៉ាត់ផងដែរយ៉ាងអ្នកណាក៏ដោយជាមីងជាមីជាពូឧទាហរណ៍ទេណាដូចលាននិយាយមិញអញ្ចឹងយើងត្រូវភ្ជាប់ឡើងវិញអាហ្នឹងគឺល្អបើយើងទៅលេងជាមួយគាត់បានក៏អាល់ហាំឌូលីឡាតែបើយើងមិនបានទៅលេងជាមួយគាត់ទេអាចថាយើងទៅតាមទូរស័ព្ទឬក៏យើងតាក់ទងតាមអ្វីមួយដែលយើងអាចតាក់ទងជាមួយគាត់បានអ៊ីនសាអល់ឡោះយើងសួរនាំគាត់ទៅណាយើងភ្ជាប់អសាច់សាលោហិតរបស់យើងវិញអាហ្នឹងគឺច្បាប់ឥស្លាមដែលរំលោភឲ្យយើងធ្វើយ៉ាងដូចនេះហើយهذا وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته